ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើអំបុកដូងខ្ចីជាទូទៅបងប្អូនខ្មែរយើងគាត់តែងតែយកសាច់ដូងលាយជាមួយនឹងទឹកដូងហើយថែមស្ករសបន្តិចរួចយកមកច្របល់ជាមួយនឹងអំបុកតែម្ដងក៏ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីវិធីមួយប្លែកផ្សេងទៀតដែលធ្វើឲ្យអំបុកដូងខ្ចីរបស់យើងកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ល្អចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតឥឡូវនេះយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាផ្លែដូងនឹង1ផ្លែស្ករត្នោត150ក្រាមខ្ទិះដូងដែលជាខ្ទិះដើមនឹងចំនួន1ខាប់វាស្មើនឹង250មីលីលីត្រអំបុកស្រូវថ្មីចំនួន150ក្រាមហើយនិងស្លឹកតើយចំនួន4-5សន្លឹកតោះយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវចោះដូងដើម្បីយកទឹកហើយនិងសាច់វាចេញសិនដូងរបស់យើងគឺបានកោសរួចរាល់ហើយអញ្ចឹងបន្ទាប់មកទៀតគឺយើងនាំគ្នាមកយកស្លឹកតើយកាត់ជាកំណាត់ខ្លីៗរួចហើយយកវាទៅក្រឡុកជាមួយនឹងទឹកដូងទឹកដែលយើងត្រូវយកមកលាយជាមួយនឹងស្លឹកតើយដើម្បីយកទៅក្រឡុកនេះគឺជាទឹកដូងតែម្ដងដែលមានចំណុះ120មីលីលីត្រឬក៏ស្មើនឹងកន្លះខាប់នៅពេលដែលក្រឡុករួចហើយគឺបងប្អូនអាចប្រើតម្រងដែកដែលមានរន្ធតូចបំផុតឬមួយក៏ក្រណាត់ក៏បានដែរមកច្រោះយកសរសៃស្លឹកតើយចេញឲ្យអស់ពេលនេះគ្រឿងផ្សំរបស់យើងទាំងអស់ហ្នឹងគឺបានត្រៀមរួចរាល់ហើយឥឡូវនេះគឺយើងនាំគ្នាមកដាំទឹកស្ករដោយចាក់ទឹកតើយនោះចូលទៅរួចហើយដាក់ស្ករត្នោតនោះចូលទៅត្រូវកូរវានៅក្នុងទឹកតើយនោះរហូតដល់វារលាយសព្វល្អចាឥឡូវនេះស្ករត្នោតបានរលាយល្អនៅក្នុងទឹកស្លឹកតើយនឹងហើយដោយសារតែស្លឹកតើយរបស់ខ្ញុំវាតិចពេកអញ្ចឹងវាអត់បានចេញពណ៌ស្អាតល្អនោះទេបន្ទាប់មកទៀតគឺយើងត្រូវដាក់ទឹកដូងនឹងចំនួន1ខាប់បន្ថែមទៀតជាចុងក្រោយគឺយើងត្រូវដាក់ខ្ទិះដូងដើមនឹងចំនួន1ខាប់ដែររួចហើយត្រូវកូរវារហូតដល់វានឹងពុះបានល្អនៅពេលដែលទឹកស្កររបស់យើងបានឆ្អិនល្អហើយអញ្ចឹងដើម្បីជៀសវាងកុំឲ្យសល់កម្ទេចកំទីនៅក្នុងនោះគឺយើងអាចច្រោះវាម្ដងទៀតបែបនេះបាន
ទឹកស្កររបស់យើងធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាឲ្យត្រជាក់សិនបន្ទាប់មកទៀតគឺយើងត្រូវយកអំបុកហ្នឹងមកលាយជាមួយនឹងសាច់ដូងហើយច្របល់វាឲ្យចូលគ្នាបានសព្វល្អចាពេលនេះគ្រឿងអំបុកទាំងអស់របស់យើងនឹងគឺបានឆ្អិនរួចរាល់ហើយដូច្នេះគឺយើងអាចចាប់ផ្ដើមលាយទាំងអស់គ្នាបាននៅពេលដែលទឹកស្ករខ្ទិះដូងនឹងវាចុះត្រជាក់ហើយគឺយើងអាចដួសវាស្រូបពីលើអំបុកជាមួយនឹងសាច់ដូងរួចហើយគឺត្រូវច្របល់វាឲ្យសព្វហើយក្នុងករណីដែលអំបុកដូងខ្ចីរបស់យើងនឹងវាស្ទើរក្លិនទឹកដូងអញ្ចឹងយើងអាចបន្ថែមទឹកដូងបាននៅពេលដែលយើងស្រូបទឹកដូងឬក៏ទឹកស្ករដំបូងហ្នឹងគឺយើងនឹងឃើញវាធ្លាក់ចុះក្រោមតែបងប្អូនមិនបាច់បារម្ភទេនៅពេលណាដែលបងប្អូនច្របល់វាបានសព្វល្អពេលនោះអំបុករបស់យើងនឹងបឺតយកជាតិទឹកនោះទាំងអស់ហើយចាវិធីធ្វើអំបុកដូងខ្ចីគឺមានតែប៉ុណ្្នឹងឯងដូច្នេះការប្រើស្ករត្នោតលាយជាមួយនឹងខ្ទិះដូងហ្នឹងគឺមានរសជាតិឈ្ងុយឆ្ងាញ់ជាងការដែលយើងប្រើស្ករសលាយជាមួយនឹងទឹកដូងធម្មតាហើយរឿងមួយទៀតការដែលយើងយកវាទៅចម្អិននោះគឺយើងនឹងមានសុវត្ថិភាពខ្ពស់ក្នុងការញ៉ាំវាជាចុងក្រោយក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតជម្រាបលា